វិទ្យុសំឡេងយុវជនសូមជូនព័ត៌មានប្រចាំថ្ងៃទី6ខែតុលាឆ្នាំ2022ដែលមានមេតិការសំខាន់សំខាន់ដូចតទៅ សម្ដេចតេជោហ៊ុនសែនអំពីនីវឲ្យបកនយោបាយសង្គមស៊ីវិលគំយកការអន្តរាគមន៍គាំពារសង្គមរបស់រាជរដ្ឋាភិបាលជាលបែងទាញយកស្លឹកឆ្នោតគណៈបរិបប្រមាណ60ម៉ឺនគ្រួសារអាចនឹងត្រូវទទួលបានប្រាក់ជំនួយសង្គមថៃសន្យាជួយកម្ពុជាលើការបណ្ដុះបណ្ដាលធនធានមនុស្សលើផ្នែកបច្ចេកទេសនិងវិជ្ជាជីវៈបន្ថែមទៀតអាដាមហ៊ុនម៉ាណែតបដិសេធឲ្យបង្កើនទំនាក់ទំនងកងទ័ពកម្ពុជាអូស្ត្រាលីមន្ត្រីជាន់ខ្ពស់ក្រសួងសង្គមការិយថាកម្មវិធីឧបត្ថម្ភសាច់ប្រាក់របស់រាជរដ្ឋាភិបាលបច្ចុប្បន្នរួមចំណាយកាត់បន្ថយភាពក្រីក្រជាពិសេសក្នុងអំឡុងការរីករាលដាលនៃជំងឺ COVID-19 សហភាពអឺរ៉ុបនៅតែត្រៀមខ្លួនដើម្បីស្វែងរកដំណោះស្រាយការទូតបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនមនុស្សស្លាប់កើនដល់34នាក់ក្នុងនោះមានកុមារ22នាក់បន្ទាប់ពីករណីបាញ់ប្រហារដ៏ធំមួយនៅថៃជាបន្តសូមជូនព័ត៌មានពិស្ដាជាបឋមសូមជូនព័ត៌មានជាតិសម្ដេចមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអំពាវនាវឲ្យបណ្ដាបកនយោបាយសង្គមស៊ីវិលគុំចាត់ទុកការអន្តរាគមន៍គាំពារសង្គមរបស់រាជរដ្ឋាភិបាលគឺជាលបែងទាញយកសញ្ញាឆ្នោតនៅឆ្នាំ2023គណៈការដាក់ចេញនេះគឺដើម្បីជួយប្រជាប្រដ្ឋកុំឲ្យធ្លាក់ក្នុងភាពក្រីក្រប៉ុណ្ណោះស្របពេលដែលប្រជាប្រមាណ60ម៉ឺនគ្រួសារអាចនឹងទទួលបានប្រាក់ជំនួយសង្គមសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានថ្លែងដូចនេះក្នុងឱកាសអញ្ជើញជាអធិបតីបើកសន្និសីទចក្ខុវិស័យកម្ពុជាឆ្នាំ2022នៅព្រឹកថ្ងៃទី6ខែតុលាឆ្នាំ2022នៅសណ្ឋាគារសុខាភ្នំពេញរាជធានីភ្នំពេញក្នុងឱកាសនេះសម្ដេចតេជោហ៊ុនសែនមានប្រសាសន៍ថាកាលពីថ្ងៃទី5តុលារាជរដ្ឋាភិបាលកម្ពុជាបានសម្រេចរៀបចំនិងដាក់ឲ្យដំណើរការកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារងាយរងហានិភ័យក្នុងអំឡុងពេលមានសម្ពាធអតិផរណាដែលជាយន្តការថ្មីនៃការផ្តល់សាច់ប្រាក់ជូនប្រជាពលរដ្ឋសម្ដេចបន្តថាប្រជាពលរដ្ឋដែលអាចទទួលបានការឧបត្ថម្ភសាច់ប្រាក់ក្នុងអំឡុងពេលមានសម្ពាធអតិផរណាអាចមានប្រមាណ60ម៉ឺនគ្រួសារហើយស្មើនឹងប្រមាណ2លាននាក់ដែលពួកគាត់រងផលប៉ះពាល់ចេញពីអតិផរណាដែលរឿងនេះចាប់ផ្ដើមពីសង្គ្រាមរុស្ស៊ីវាយលុកចូលអ៊ុយក្រែនហើយចាប់ផ្ដើមពីទណ្ឌកម្មហួសកម្រិតដែលធ្វើឲ្យពិភពលោកជ្រួចច្របល់ទៅលើអតិផរណានេះសម្ដេចនាយកបញ្ជាក់ថារដ្ឋាភិបាលមិនអាចទុកឲ្យប្រជាប្រដ្ឋរងគ្រោះដោយសារតែអតិផរណានោះទេដូច្នេះជាផលសំណាងដែលរដ្ឋាភិបាលមានសល់ទុនក្នុងដៃមួយចំនួនដើម្បីអន្តរាគមន៍ជួយប្រជាជនដែលរងផលប៉ះពាល់សម្ដេចក៏បានសំណូមពរដល់បណ្ដាបកនយោបាយក៏ដូចជាសង្គមស៊ីវិលគុំចាត់ទុកការអនុវត្តកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារងាយរងហានិភ័យក្នុងអំឡុងពេលមានសម្ពាធអតិផរណានេះជារឿងដើម្បីទាញយកសិលឹកឆ្នោតគណៈដឹកការអនុវត្តគឺជួយប្រជាប្រដ្ឋកុំឲ្យធ្លាក់ក្នុងភាពក្រីក្រប៉ុណ្ណោះសម្ដេចថារដ្ឋត្រូវធ្វើអន្តរាគមន៍សាច់ប្រាក់តាមរយៈការផ្ដល់សាច់ប្រាក់ជូនពួកគាត់បើតាមការប៉ាន់ស្មានគឺមានប្រហាក់ប្រហែលជា60ម៉ឺនគ្រួសារនិងប្រជាជនបន្តិចជាង2លាននាក់បន្ថែមទៀតដូច្នេះយើងត្រូវរ៉ាប់រងទាំងបញ្ហា COVID-19 ត្រូវបន្តទាំងបញ្ហាការដាក់ចេញនៃយន្តការផ្ដល់សាច់ប្រាក់សម្រាប់គាំពារប្រជាប្រដ្ឋឆ្លើយតបជាមួយនឹងអតិផរណាគឺយើងទទួលបន្ទុកជួយចិញ្ចឹមប្រជាជន7.5លាននាក់មិនមែនជាការប៉ាវចិញ្ចឹមនោះទេក៏ប៉ុន្តែជាការប៉ះពើដើម្បីកុំឲ្យពួកគាត់ធ្លាក់ទៅក្រោមបន្ទាត់ភាពក្រីក្រសម្ដេចបានបន្ថែមថាស្ថានភាពនេះទាមទារឲ្យយើងមានការទទួលខុសត្រូវក្នុងការតម្រង់ទិសក្នុងការប្រើប្រាស់នៅរ៉ាញ់វត្ថុដែលយើងប្រមូលបានឲ្យបានចំទិសដៅ
ថៃសន្យាជួយបណ្ដុះបណ្ដាលធនធានមនុស្សរបស់កម្ពុជាលើផ្នែកបច្ចេកទេសនិងវិជ្ជាជីវៈឲ្យមានគុណភាពកាន់តែច្រើនបន្ថែមទៀតដើម្បីរួមចំណែកកសាងសេដ្ឋកិច្ចកម្ពុជាឲ្យមានវិបលភាពស្របតាមការរីកចម្រើនរបស់បច្ចេកវិទ្យាពិភពលោកការសន្យាបែបនេះធ្វើឡើងក្នុងជំនួបសម្ដែងការគួរសមរវាងអាដាមមណ្ឌិតអិតសំហេងរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងអាដាមមណ្ឌិតសាស្ត្រាចារ្យអានិកឡាវថាម៉ាតាសរដ្ឋមន្ត្រីក្រសួងឧត្តមសិក្សាវិជាសាស្ត្រាជ្រាវនិងនវានុវត្តន៍នៃព្រះរាជាណាចក្រថៃនៅព្រឹកថ្ងៃទី6ខែតុលាឆ្នាំ2022ពិភាក្សាលើការពង្រឹងកិច្ចសហប្រតិការបន្ថែមលើការអប់រំនិងការអភិវឌ្ឍធនធានមនុស្សក៏ដូចជាការធ្វើបច្ចុប្បន្នភាពលើស្ថានភាពកិច្ចសហប្រតិការបច្ចុប្បន្នផងនៅទីស្តីការក្រសួងការងារអាដាមមណ្ឌិតអិតសំហេងស្វាគមន៍និងថ្លែងអំណរគុណប្រតិភូក្រសួងឧត្តមសិក្សាវិជាសាស្ត្រាជ្រាវនិងនវានុវត្តន៍ដែលបានមកធ្វើទស្សនកិច្ចជាថ្មីនៅកម្ពុជានិងថ្លែងអំណរគុណចំពោះការផ្តល់អាហារូបករណ៍ជាក់លាក់ដល់មន្ត្រីគ្រូបច្ចេកទេសនិងនិស្សិតនៅតាមគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈឯកឧត្តមបណ្ឌិតសាស្ត្រាចារ្យអានិកឡាវថាម៉ាតាសបានមានប្រសាសន៍ថាប្រទេសទាំងពីរកម្ពុជាថៃមានវប្បធម៌ទំនៀមទម្លាប់ស្រដៀងគ្នាតាំងពីបុរាណកាលមកដូច្នេះឯកឧត្តមបានដឹកនាំគណៈប្រតិភូប្រមាណ50នាក់មកកាន់កម្ពុជាជាថ្មីមកចងសម្ព័ន្ធភាពជាមួយក្រសួងស្ថាប័នមួយចំនួនរបស់កម្ពុជាដើម្បីក្រសួងស្ថាប័ននៃប្រទេសទាំងពីរមានកិច្ចសហប្រតិបត្តិការកាន់តែរឹងមាំបន្ថែមមួយកម្រិតទៀតក្នុងឱកាសនេះអាដាមមណ្ឌិតអិតសំហេងបានសំណូមពរឲ្យភាគីថៃជួយក្នុងការពង្រឹងប្រព័ន្ធឌីជីថលសម្រាប់អភិបាលកិច្ចនៅរដ្ឋបាល TVN លើកកម្ពស់ការផ្សព្វផ្សាយជំរុញការចោះឈ្មោះចូលរៀន TVN ក៏ដូចជាលើកកម្ពស់ការស្រាវជ្រាវនិងនវានុវត្តន៍ TVNតាមរយៈការជំរុញឲ្យមានទស្សនកិច្ចសិក្សារវាងប្រទេសទាំងពីរជាការឆ្លើយតបអាដាមមណ្ឌិតសាស្ត្រាចារ្យបានស្វាគមន៍ចំពោះការបើកឲ្យមានទស្សនកិច្ចសិក្សាផ្លាស់ប្តូរបទពិសោធន៍របស់គណៈប្រតិភូកម្ពុជានៅវិទ្យាស្ថានល្បីចំនួន3នៅប្រទេសថៃដែលមានជំនាញបណ្ដុះបណ្ដាលលើផ្នែកវិស្វកម្មបច្ចេកទេសនិងនវានុវត្តន៍គាំទ្រការវិនិយោគនិងលើកកម្ពស់សមត្ថភាពឧស្សាហកម្មជាដើមឯកឧត្តមហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការកងទ័ពជើងគោកបានធ្វើដំណើរទៅបំពេញទស្សនកិច្ចនៅប្រទេសអូស្ត្រាលីនិងចូលរួមពិព័រណ៍ការពារដែនគោកអន្តរជាតិរយៈពេល3ថ្ងៃពីថ្ងៃទី4ដល់ថ្ងៃទី6តុលានៅទីក្រុង Brisbane នៃរដ្ឋ Queensland ដើម្បីពង្រឹងនិងបង្កើនទំនាក់ទំនងរវាងកងទ័ពជើងគោកនៃប្រទេសទាំងពីរថែមមួយកម្រិតទៀតក្នុងដំណើរបំពេញទស្សនកិច្ចកាលពីថ្ងៃទី4តុលាអាដាមហ៊ុនម៉ាណែតបានជួបពិភាក្សាជាមួយលោក Simon Stuart មេបញ្ជាការកងទ័ពជើងគោកអូស្ត្រាលីដែលក្នុងជំនុំនោះអាដាមហ៊ុនម៉ាណែតបានផ្ដួចផ្ដើមគំនិតបង្កើនទំនាក់ទំនងរវាងកងទ័ពជើងគោកនៃប្រទេសទាំងពីរថែមមួយកម្រិតទៀតជាមួយនេះអាដាមហ៊ុនម៉ាណែតបានថ្លែងអំណរគុណដល់រដ្ឋាភិបាលនិងប្រជាជនអូស្ត្រាលីដែលតែងជួយឧបត្ថម្ភគាំទ្រប្រទេសកម្ពុជាពិសេសក្នុងដំណាក់កាលស្វែងរកសន្តិភាពនិងការកសាងប្រទេសកម្ពុជាឡើងវិញជាការឆ្លើយតបលោក Simon Stuart បានឯកភាពចំពោះគោលគំនិតនិងសំណើរបស់កងទ័ពជើងគោកកម្ពុជាដែលបញ្ជាក់ថាភាគីទាំងពីរអាចពិនិត្យលទ្ធភាពលើកិច្ចសហប្រតិបត្តិការលើការងារជំនួយមនុស្សធម៌និងសង្គ្រោះគ្រោះមន្ត្រាយបន្ថែមនៅពេលអនាគតក្នុងជំនួបនេះដែរលោក Simon Stuart បានវាតម្លៃខ្ពស់ចំពោះជោគជ័យរបស់កម្ពុជាក្នុងការប្រយុទ្ធប្រឆាំងជំងឺ COVID-19ហើយអាដាមហ៊ុនម៉ាណែតក៏បានធ្វើការចែករំលែកពីវិធានការនានាដែលរដ្ឋាភិបាលកម្ពុជាបានដាក់ចេញទាំងនៅយន្តការថ្នាក់ជាតិក៏ដូចជាការចូលរួមរបស់កងទ័ពក្នុងបេសកកម្មដ៏សំខាន់បំផុតនេះក្នុងដំណើរទស្សនកិច្ចនៅប្រទេសអូស្ត្រាលីនោះដែរអាដាមហ៊ុនម៉ាណែតក៏បានជួបពិភាក្សាការងារជាមួយលោករ៉ូមេអូអេសប្រាណឺជូនីមេបញ្ជាការកងទ័ពជើងគោកហ្វីលីពីន
អាដាមហ៊ុនម៉ាណែតបានវិនិច្ឆ័យខ្ពស់ចំពោះកិច្ចសហប្រតិបត្តិការល្អដែលមានកន្លងមករវាងកងទ័ពជើងគោកនៃប្រទេសទាំងពីរពិសេសសម្រាប់បាននៅលទ្ធផលជាក់ស្ដែងនៃកិច្ចសហប្រតិបត្តិការរវាងអង្គភាពចំណុះកងទ័ពទាំងពីរនិងការវឹកវើបណ្ដុំបណ្ដាធនធានមនុស្សជាមួយគ្នានេះអាដាមក៏បានលើកឡើងអំពីគោលគំនិតក្នុងការពង្រីកកិច្ចសហប្រតិបត្តិការបន្ថែមទៀតនៅពេលអនាគតជាការឆ្លើយតបមេបញ្ជាការកងទ័ពជើងគោកហ្វីលីពីនបានឯកភាពចំពោះការវាយតម្លៃរបស់អាដាមហ៊ុនម៉ាណែតលើកិច្ចសហប្រតិបត្តិការកន្លងមកព្រមទាំងបញ្ជាក់ការគាំទ្រចំពោះគោលគំនិតក្នុងការពង្រឹងនិងពង្រីកទំនាក់ទំនងរវាងកងទ័ពទាំងពីរបន្ថែមទៀតនៅពេលអនាគតក្រៅពីនេះភាគីទាំងពីរក៏បានចែករំលែកពីបទពិសោធន៍ក្នុងការប្រយុទ្ធប្រឆាំងនឹង COVID-19 ជាអាចការដាក់ចេញនូវវិធានការផ្សេងៗនិងការចូលរួមរបស់កងទ័ពក្នុងយុទ្ធនាការចាក់វ៉ាក់សាំងឯកឧត្តមសំហេញបរោះរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាបានលើកឡើងពីកម្មវិធីឧបត្ថម្ភសាច់ប្រាក់ដែលរាជរដ្ឋាភិបាលបានដាក់ចេញគឺពិតជាបានចូលរួមចំណែកក្នុងការកាត់បន្ថយភាពក្រីក្រជាពិសេសក្នុងដំណាក់កាលនៃការរីករាលដាលនៃជំងឺ COVID-19 កម្មវិធីនេះពិតជាកិច្ចអន្តរាគមន៍យ៉ាងមានប្រសិទ្ធភាពទាន់ពេលវេលានិងទទួលបានលទ្ធផលជោគជ័យក្រៃលែងដែលអាចជួយទ្រទ្រង់នៅជីវភាពរស់នៅប្រជាជនក្រីក្រនិងងាយរងគ្រោះបានច្រើនឯកឧត្តមសំហេញបរោះបានលើកឡើងគណៈលោកបានជួបពិភាក្សាការងារជាមួយលោកស្រីឃ្លែខូណាន់នាយិកាអង្គការស្បៀងអាហារពិភពលោកប្រចាំកម្ពុជានៅព្រឹកថ្ងៃទី5តុល្លារឆ្នាំ2022នាយកស្ដីការក្រសួងសង្គមការិច្ចដោយពិភាក្សាពីគម្រោងកិច្ចសហការប្រតិបត្តិរយៈពេល5ឆ្នាំ2024-2029 រវាងអង្គការស្បៀងអាហារពិភពលោកនិងក្រសួងសង្គមការិច្ចក៏ដូចជាអនុគណៈកម្មាធិការជាតិជំនួយសង្គមអាដាមបន្តថាក្រសួងសង្គមការិច្ចដែលមានមូលនិធិជាតិជំនួយសង្គមជាប្រតិបត្តិការកំពុងរៀបចំដាក់ឲ្យអនុវត្តនៅកម្មវិធីកញ្ចប់គ្រួសារដែលជាកម្មវិធីឧបត្ថម្ភសាច់ប្រាក់ដែលមានរួមបញ្ចូលនៅកម្មវិធីជាច្រើនដូចជាការឧបត្ថម្ភដល់កុមារចាស់ជរាស្ត្រីមានផ្ទៃពោះជនពិការជាដើមក្នុងឱកាសនៃជំនួបកិច្ចពិភាក្សានោះលោកស្រីឃ្លែខូណាន់ក៏បានជម្រាបជូនពីវឌ្ឍនភាពការងាររបស់អង្គការស្បៀងអាហារពិភពលោកដែលនៅពេលបច្ចុប្បន្ននេះអង្គការកំពុងរៀបចំនៅផែនការយុទ្ធសាស្ត្រថ្មីសម្រាប់ចូលរួមចំណែកក្នុងការអភិវឌ្ឍប្រទេសកម្ពុជាដោយក្រុមការងាររបស់លោកស្រីបានជួបនឹងបន្តជួបពិភាក្សាការងារជាមួយក្រសួងស្ថាប័ននិងដៃគូពាក់ព័ន្ធដើម្បីទទួលបានធាតុចូលសំខាន់ៗក្នុងការប្រមូលចងក្រងជាផែនការយុទ្ធសាស្ត្រដែលអាចឆ្លុះបញ្ចាំងពីស្ថានភាពនៃការអភិវឌ្ឍនាពេលបច្ចុប្បន្នជាបន្តសូមជូនព័ត៌មានអន្តរជាតិតំណាងជាន់ខ្ពស់ទទួលបន្ទុកគោលនយោបាយការទូតនិងសន្តិសុខនៃសហភាពអឺរ៉ុបលោក Joseph Borrell បានថ្លែងថាសហភាពអឺរ៉ុបនៅតែត្រៀមខ្លួនដើម្បីស្វែងរកដំណោះស្រាយការទូតចំពោះចំនួនដែលកំពុងបន្តរវាងរុស្ស៊ីនិងអ៊ុយក្រែនលោក Joseph Borrell បញ្ជាក់ដូចនេះថាយើងនឹងពង្រីកយុទ្ធសាស្ត្ររបស់យើងក្នុងការគាំទ្រអ៊ុយក្រែនរួមមានទាំងយោធាហិរញ្ញវត្ថុនិងគោលនយោបាយក៏ដូចជាបង្កើនសម្ពាធលើរុស្ស៊ីតាមរយៈការដាក់ទណ្ឌកម្មបន្ថែមទៀតនៅក្នុងកិច្ចប្រជុំនៃក្រុមប្រឹក្សាកិច្ចការបរទេសជុំបន្ទាប់នៅថ្ងៃទី17ខែតុលាខាងមុខហើយលោកសង្ឃឹមថានឹងអាចចាប់ផ្ដើមបេសកកម្មបណ្ដោះបណ្ដាលជាផ្លូវការដល់កងកម្លាំងប្រដាប់អាវុធអ៊ុយក្រែនទន្ទឹមនឹងនោះយើងនៅតែត្រៀមខ្លួនជាស្រេចដើម្បីស្វែងរកដំណោះស្រាយការទូតប្រសិនបើកាលៈទេសៈវិលមកធ្វើដូច្នេះក្នុងន័យដ៏មានអត្ថន័យដែលឡៃរុស្ស៊ីក៏បានព្រមានលោកខាងលិចម្ដងហើយម្ដងទៀតផងដែរដើម្បីប្រឆាំងនឹងការអូសទាញអ៊ុយក្រែនតាមរយៈការគ្រប់គ្រងសភាវុធដែលលើកឡើងថាជំនួយបែបនេះគ្រាន់តែពន្យាពេលចំនួននឹងធ្វើឲ្យមានការបំផ្លិចបំផ្លាញក៏ដូចជាការឈឺចាប់កាន់តែច្រើនឡើងដល់ប្រជាជនរបស់ប្រទេសនេះប៉ុណ្ណោះ
អតីតប៉ូលីសថៃម្នាក់បានសម្លាប់មនុស្ស34នាក់កើតត្រឹមរសៀលថ្ងៃទី6ខែតុលានៅក្នុងការបាញ់ប្រហារដ៏ធំមួយនៅមជ្ឈមណ្ឌលថែទាំកុមារក្នុងប្រទេសថៃដែលប្រព័ន្ធផ្សព្វផ្សាយបានរាយការណ៍ថាខ្មាំងកំភ្លើងក្រោយមកបានបាញ់សម្លាប់ខ្លួនឯងប៉ូលីសថៃបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាក្នុងចំណោមជនរងគ្រោះកន្លងនេះក្នុងនោះរួមមានកុមារ22នាក់ក៏ដូចជាមនុស្សពេញវ័យផងដែរប៉ូលីសបាននិយាយថាការតាមប្រម៉ាញ់មួយកំពុងដំណើរការដើម្បីចាប់ខ្លួនខ្មាំងកំភ្លើងហើយអ្នកនាំពាក្យរដ្ឋាភិបាលបាននិយាយដែរថានាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធចន្ទោចាបានជូនដំណឹងដល់ភ្នាក់ងារទាំងអស់ឲ្យតាមចាប់ពីរដ្ឋជនផងដែរការបាញ់ប្រហារទ្រង់ទ្រាយធំគឺកម្រមាននៅក្នុងប្រទេសថៃណាស់បើទោះបីជាអត្រានៃការកាន់កាប់កំភ្លើងមានកម្រិតខ្ពស់បើធៀបនឹងប្រទេសមួយចំនួនផ្សេងទៀតក្នុងតំបន់ហើយការប្រើអាវុធក៏ច្បាប់គឺជារឿងធម្មតាសូមរំលឹកដែរថាក្នុងឆ្នាំ2020ទាហានម្នាក់ដែលខឹងសម្បារនឹងកិច្ចព្រមព្រៀងអចលនទ្រព្យដ៏ជូចត់បានសម្លាប់មនុស្សយ៉ាងតិច29នាក់និងរបួស57នាក់នៅក្នុងការបាញ់ប្រហារដែលលាតសន្ធឹងលើទីតាំងចំនួន4កន្លែងផ្សេងគ្នាព័ត៌មានប្រចាំថ្ងៃពីវិទ្យុសម្លេងយុវជន FM 97 MHz ដែលបានជម្រាបជូននៅពេលនេះចប់តែប៉ុណ្ណេះ